សូមអញ្ជើញលោកអ្នកនាងចុច like ឬចុច subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលា ញាធិការដ៏មានចិត្តថាខ្វះកន្លែងធ្វើចតលិខិតសាខាណពលកកខ្មែរច្រើនត្រឡប់មកពីប្រទេសថៃ សម្រាប់កិច្ចបញ្ជូនមនុស្ស8នាក់ទៅតុលាការពាក់ព័ន្ធទៅនឹងហិង្សាក្នុងចំនួនដីធ្លីនៅក្នុងស្រុកព្រៃនប់កម្ពុជាបង្ហាញក្តីបារម្ភក្រោយតុលាការកំពុងឆ្នាំងផ្ដន់ទាតទោសយ៉ាងវ៉ាស្ថាននេះវិសុមួយរួមទាំងព័ត៌មានមួយចំនួនទៀតដែលនឹងជម្រាបជូនលោកអ្នកនាងជាបន្តបន្ទាប់បាទលោកនាងព័ត៌មានជាតិជារំងនៅពេលនេះយើងងាកទៅមើលនៅព្រំដែនប្រទេសកម្ពុជាថៃគឺនៅខេត្តឧត្តមមានជ័យវិញម្ដងអញ្ញាធិការន
ម្រុកចេញពីប្រទេសថៃចូលមកកម្ពុជាវិញហើយស្របពេលដែលថៃកំពុងតែរឹតបន្តឹងពលករបរទេសដែលធ្វើការនៅក្នុងប្រទេសនេះព័ត៌មាននេះជម្រាបជូនដល់កញ្ញាខាន់លក្ខណាអភិបាលរងខេត្តឧត្តរមានជ័យលោកលឹមសុកតោប្រាប់ VOA ថានៅក្នុងខេត្តនេះមានមណ្ឌលចតលិស័កចំនួន5ហើយបច្ចុប្បន្នកំពុងរៀបចំមួយកន្លែងទៀតលោកបន្តថាកន្លែងធ្វើចតលិស័កមួយកន្លែងទៀតដែលរៀបចំនេះសម្រាប់ដាក់ពលករដែលសង្ស័យមាន COVID-19 និងដាក់ពលករនៅខេត្តឧត្តរមានជ័យតែប៉ុណ្ណោះបន្តទៅវិញយ៉ាងណាក៏ដោយក៏សំខាន់នេះក៏ហើយយើងអាចជួបនឹងការខ្វះឬការអីដោយសារពលករគាត់មកជុំទៅយើងរៀបចំមកគាត់ដាក់ទៅមិនគ្រប់គ្រាន់ទេដោយសារយើងទុកទឹកកន្លែងខ្លះសម្រាប់ដាក់អ្នកហានិភ័យគឺយកសម្រាប់ហានិភ័យមកហ្នឹងតែយកឲ្យមិនអាចជួនកាលណាទេគឺថាដាក់នឹងរហូតទៅដល់រឿងចាយចេញថាអត់បញ្ហាហើយរហូតដល់ចាប់ពីសាក14ថ្ងៃអាហ្នឹងបានគឺគ្រប់តាមវិធានសុខាបាលណាយើងអាចជួបប្រទេសហ្នឹងការខ្វះខាតដែរប៉ុន្តែសម្រាប់គោលការណ៍ឲ្យផេកតែវាអាចមានការសម្បត្តិរបស់អ្នកដឹកនាំថាអាចជូនទៅសេវាខែខ្លះឬយ៉ាងម៉េចក៏មានសម្រាប់ហាងឯងលោកលឹមសុកតោបន្តថាកត្រឹមថ្ងៃទី23នេះពលករចំនួន403នាក់ក្នុងនោះមាន131នាក់ត្រូវបានយកសំណាក់ទៅធ្វើតេស្តដោយសារពួកគាត់នៅជិតតំបន់ដែលមានផ្ទុះជំងឺ COVID-19 លោកបញ្ជាក់ថាពលករដែលត្រឡប់មកប្រទេសកំណើតភាគច្រើនគ្មានការងារធ្វើខណៈខេត្តខ្លះក្នុងប្រទេសថៃត្រូវបានបិទបន្ទាប់ពីមានផ្ទុះជំងឺ COVID-19 នាយករដ្ឋបាលសាលាខេត្តបាត់ដំបងលោកសឿមប៊ុនរិទ្ធបានឲ្យដឹងដែរថាកន្លែងធ្វើចតលិស័កនៅក្នុងខេត្តនេះមិនទាន់ប្រឈមនឹងកង្វះទីតាំងទេព្រោះចាប់ពីថ្ងៃទី21ដល់ថ្ងៃទី22ទើបមានពលករចំនួន121នាក់ប៉ុណ្ណោះហើយភាគច្រើនពលករទាំងនោះលួចឆ្លងដែនខុសច្បាប់ដោយដើរកាត់ព្រៃតាមអូរឆ្លងពីប្រទេសថៃចូលមកកម្ពុជាលោកបន្តថាពលករទាំង121នាក់ត្រូវបានគ្រូពេទ្យយកសំណាក់ទៅពិនិត្យរកូវីដ19និងបានដាក់ឲ្យធ្វើចតរិស័ករយៈពេល14ថ្ងៃបើទោះបីជាមិនមានអាការៈក្តៅខ្លួនក៏ដោយគណៈពលករជាង100នាក់ក្នុងនោះមាន2នាក់មកពីខេត្តសមុទ្រសាខនដែលជាខេត្តផ្ទុះជំងឺកូវីដ19បាទគោលការណ៍យើងក៏ឲ្យយកសំណាក់ទាំងអស់ទាំងក្នុងកលៈទេសៈនេះយើងអាចធ្វើបានបានអត់ទាំងទៅយើងអាចមានបញ្ហាព្រោះយើងធ្វើបានហើយណាអ្វីដែលយើងលទ្ធភាពយើងធ្វើបានយើងត្រូវទៅយកសំណាក់ទាំងអស់ជាមុនសិនបាទលោកសឿមប៊ុនរិទ្ធបន្តថាអញ្ញាធិការកំពុងដាក់វិធានការត្រួតពិនិត្យផ្លូវជាតិលេខ59តាមក្រវ៉ាត់ព្រំដែនពីកូនដំរីមកដល់ខេត្តប៉ៃលិនបន្ទាប់ពីមានពលករនៅតែបន្តលួចឆ្លងដែនពីថៃចូលកម្ពុជាគណៈអាជ្ញាធរថៃមិនទាន់យល់ព្រមបើកច្រកព្រំដែនអន្តរជាតិដងអភិបាលរងខេត្តបន្ទាយមានជ័យលោកលីសារីបានឲ្យដឹងដែរថាពលករដែលវិលត្រឡប់ពីប្រទេសថៃចាប់ពីថ្ងៃទី22ខែធ្នូនេះត្រូវបានមន្ត្រីសុខាភិបាលនិងអាជ្ញាធរយកសំណាក់ទៅធ្វើតេស្តទាំងអស់បើទោះបីជាពួកគាត់มันមានអាការៈក្តៅខ្លួនក្តៅដោយថាដើម្បីទប់ស្កាត់ការឆ្លងជំងឺ COVID-19 លោកបន្តថាគិតចាប់តាំងពីថ្ងៃទី20ដល់ថ្ងៃទី22ខែធ្នូនេះពលករដែលវិលពីថៃចូលមកកម្ពុជាមានចំនួន683នាក់ហើយបច្ចុប្បន្នអ្នកទាំងនោះត្រូវបានដាក់ឲ្យធ្វើចតលិស័កនៅតាមទីតាំងដែលបានរៀបចំទី1វាអត់ការងារធ្វើទី2គាត់ទៅខុសច្បាប់អត់មានឯកសារត្រឹមត្រូវថៃចាប់ជួលវិញបាទមិនមកពីរឿងស្អីវត្តខនទេបាទក្រោយពីមានការផ្ទុះជំងឺ COVID-19 នាយករដ្ឋមន្ត្រីថៃលោកប្រយុទ្ធច័ន្ទអូចាកាលពីថ្ងៃទី21ខែធ្នូឆ្នាំ2020បានស្ដីបន្ទោសដល់ពលករបរទេសថាជាដើមចមនៃការផ្ទុះជំងឺ COVID-19 ចូលក្នុងសហគមន៍នៅក្នុងខេត្តសមុទ្រសាខនលោកនាងណាក់
chia cam co sầm nòng đài sang a kia nơi rung chạm nồng khát sầm một sạc hòn tập vui dụ đi nơi thằng ngày nị thả rụp lốc nâng polaco sen tiệt trở bàn cầm hôn áo thưa tê ro covid đập làm buồn lục bản tỏ thả nơi pe đam miên tu chùm ngư covid đập làm buồn bài ní lục chọn một sọc cầm nạt vinh đái vân tay ở nhà thờ thầy bạn bất mình ao miền ca chèn châu lao gì thấy đây nữa cái kiểu mặt dương mà nó sọc quê hay nó bọn nó đặt thời ca mình thời ca cho nó như nó tốt nó bọn lộn niêng nát bằng tỏ thà สำหรับปลกอขมาได้มันมีนปัสปอร์หรือลิขิตฉลองได้หนึ่งไอกระแสตระบาลอนญาทอไทยจับบรรจุนมาประเทศกำนัดวิ้งปันตายเนี่ยคละตระบาลกรมพลปะแกงเงี้ยมุริยะสันขณะเนี่ยมีนปัสปอร์หรือลิขิตฉลองได้หนึ่งไอกระแสกรมพลในแต่บรรโตไอทุกกาธรรมดาครวนแต่ห้ามมันเอาจังโจตือกันหลายเส้นปนองเป็นการที่ก็แบบเดี๋ยวปันไตนะครับบ้องนะเดี๋ยวพายังเงียนดีกว่าเดี๋ยวพายังเงียนปัจจุบันเราคือยังอับไปโปรดรามกันนะตัวคือเมื่อไทยยังเอาตาหลัดเงียนก็อันนี้คือมันจับติดตัวแบบไปเป็นน้อยน้อยแบบหลัดกองนะท่านตุกัมพูชีประจำประเทศไทยบานอมปิวเนียวดาปุระกอขมายในขนมประเทศไทยเอาอันวอดตามวิธีนักแก่อนามัยหนึ่งสิ่งใดในน้อมระบบรัฐพิบาไทยดำใบบัญชีการฉลองเรียดาจมูกปีดับรำบุญบรรทออปีประเทศนี้บานรักเคยการในฉลองจราอ่นมาตามสิ่งใดจุดดำนั่งสถานตุกัมพูชีประจำในประเทศไทยในทั้งไงนี้บานอดังได้ท้ารัฐพิบาไทยบานห้ามขวดถอยกายรุงจะสหกรีนั่งมาจากกรมหุ่นยนต์นี้มันเอาทุกการจะรัดปลกอบอร์เตสจะยืดโจตีตั้งได้เมียนจมือโควิดดับระบุนกำปองตุรีดาลสถานทูตกัมพูชีบัญชีแทนรัฐบาลไทยก็บ้านดั่งจันวิธีนาการวิจารณ์มูจำนวนสำหรับตรุษปินัดเตลือปลกอบอร์เตสผ่องได้โดยชีวกรรมดาวเรียงกายตรุษปินัดอาการะพลังดังหามกาสำอางได้ชิมวยหนึ่งตักอักลการรักษากรมเลียดอมลองเปย์บำเพ็ญการเงี้ยจีดาวบาลานี้จะต้องตระหนักสถานอภิเษกในจุงเงือกโควิดดับผมบุญเอาประเทศไทยวิ่งคือสถานทูตกัมพูชีประจำประเทศไทยบ้านนายน้อมจะเอาปลกอกัมพูชีดับผมรายการในประเทศไทยถึงอ้อโจรวมอันวัดตามวิธีนาการนะไม่ได้รอท้าพิบาลไทยบ้านดะขนมเปรตประเทศไทยกับปงตายการเมียนการฉลองเรียนดานในจุงเงือกโควิดดับผมบุญขนมสกัดประกาศปลอดเมียนบอกขลุ่นสถานทูตกัมพูชีโยงตามเสกได้ประกาศระบบกระทรวงการเงินไทยและบ้านนายน้อมดาวถักกายรงจากหนังสากเรียกรมพลขนมประเทศไทยเราห้ามจะลัดปลกอบอร์เตจังโจลดับบอลดำเนินการริเริ่มดานในจุงเงือกโควิดดับประบุนโปร่งแต่งอันวอร์วิทยาการกาเปียนังตุรปินัดโดยจีวอคำดาวปลกอบอร์เตเรียบจำอักสำหรับเลี้ยงได้ดำรอปลกอบอร์เตเราเปียมะเปียสลอมได้นังราซาของเลียดปีมวยต่อปีใหม่อมลงเปิลผมเป็นการเงินจะดำสันตุการบุชีประจำประเทศไทยกับบานประกาศพัดดอนเลยฮอตไลน์ระบบนิยุกทานครบครองจุงเงือฉลองสำหรับปลกอบอร์เตโดยจดเลยดับบุญมาภายปีชวบตัวเลยแปดสมุยสำหรับพิษาขมายบัพเพมันทั้งไงปนนี้สมาร์ตไกค์แคดประเซนุบานบรรจุมนุษย์บำบัยเนี่ยตะการตะลากาแคดท้ายเปียปอนตันังกาประตูอาวุธนครนองสระเป็นไพรนบปรมินิจุมเรียบจุนละคนสุกุลสมัติกิจเขตประชาชนุบาลสำหรับบรรจุมนุษย์เป็นใบเนี้ยได้ขดคลุนกรอยปัตังกิจเนี้ยโดยหังซากนองจุ่มโดยทีมวยกันไหลสัตว์นองคมโออญาเฮสโรเปนุปเตอร์สลานบงเขตประชาชนุดำใบจัดการบรรโตตามในเต็มที่ฉบับสนองการอุปบาลเขตประชาชนุลู่จูนรันมาปราวิวดีในทั้งไอปุ่นในท่ามนุษย์เป็นใบเนี้ยได้สมัติกิจจับคลุนการปิดทั้งไอทีมอภัยมวยเขตนุเปียปวนจุ่มโดยทีนุเตอร์บาลบรรจุคลุนหนึ่งสมนำเรื่องเตอร์ดำนางอาชกาออมสลานบงเขตประชาชนุเฮดำบางยังบ้านประจุนเตอร์สถาบันเพลงไงดำใบไอ้โลกสมัยพอสนมเรื่องประจุนตั้งสนมเรื่องประจุนตั้งผับใบเนี่ยเตอร์ดำใบไอ้เพลงไงก็ปิดนัดมือมาเปียปนการในนี้เดนโอเปียสลานบุกเข้าเปอร์เซนุลุลมบุญเฮยสมเหมือนตัวฝึกท่าที่ใบบัญชีเต้โดยลุท่ารวมจำสู่ตัวเปรียญญาสันอธิการท่านโกบาสโรเปรนุบามสับไซเลตุปโปเฟซบุ๊กรบกลุนท่าการปิดการที่มาเผยใครทุนนี้มีการในหังซาโดยเจตนาหนึ่งฝึกคุยคันมุ้ยสัตว์ขนองคุ้มอวยญาเฮยสโรเปรนุบรูเบียงโกนเจ้าอวย
ាភឿនផល្លានិងក្រមបជាប្រន្ធនគរបាលបន្តថាហេតុការណ៍នេះបានបណ្ដាលឲ្យមានមនុស្សរងរបួសទាំងសងខាងនិងខូចខានឡានមួយគ្រឿងក្នុងនោះភាគីអញាភឿនផល្លារងរបួសចំនួន2នាក់និងភាគីខាងប្រជាប្រន្ធរងរបួស3នាក់អតិការដ្ឋាននគរបាលស្រុកព្រៃនុបបានដឹងថាដើមចំដែលបណ្ដាលឲ្យអំពើហិង្សានេះកើតឡើងដោយសារកូនចៅរបស់អញ្ញាភឿនផល្លាចុះហាមឃាត់ប្រជាពលរដ្ឋមិនឲ្យសាងសង់ផ្ទះលើដីកំពុងមានចំនួនពលរដ្ឋម្នាក់រស់នៅភូមិអញ្ញាហេងលោកកុយច័ន្ទអាយុ27ឆ្នាំហាងថាក្នុងហេតុការណ៍ប៉ះទង្គិចគ្នានោះលោកបានរងរបួសបែកក្បាលធ្ងន់និងរងរបួសឆ្អឹងខ្នងចំណែកប្អូនប្រុសរបស់លោកឈ្មោះកុយច័ន្ទាអាយុ25ឆ្នាំរងរបួសបាក់កដៃខាងឆ្វេងបើតាមលោកកុយច័ន្ទគ្រួសាររបស់គាត់បានចូលទៅរស់នៅនឹងអាស្រ័យផលលើតំបន់មានចំនួននោះតាំងពីឆ្នាំ1993ដោយសង់ផ្ទះនិងដាំដំណាំហូបផ្លែផ្សេងផ្សេងធ្ងន់កន្លែងដែលគ្រូថាធ្ងន់ហ្មងហ្នឹងខ្លាំងបំផុតនោះបាក់កដៃនោះចាំពីហ្នឹងក៏ត្រូវដល់ជីកដល់អីខ្លះជាប់បែកអីចឹងគ្រប់ឡែងដែរនោះបាទខ្ញុំមានពេលម្នាក់សុំឲ្យណាច់អូនឹងមកអង្គុយស្អាតអីឲ្យគាត់ជួយដល់ស្រ័យឲ្យខ្ញុំកុំឲ្យមានមុខណាគាត់មានបញ្ហាអញ្ចឹងទៀតខ្ញុំសិតអ្នកអត់សិតគេចុះតែអ្នកអត់បងអើយលោករំសាលែនពលរដ្ឋម្នាក់ទៀតរស់នៅភូមិអញ្ញាហេងដែលឃើញហេតុការណ៍នេះបានប្រាប់វីរីកាលពីម្សិលមិញថាកូនចៅរបស់លោកអញ្ញាភឿនផល្លាប្រហែលជា20នាក់ប្រដាប់ដោយកំភ្លើងជាពីមកៅស៊ូដែកទីបនិងកំបិតបានជីកឡានទៅវេប្រជាពលរដ្ឋមុននិងបានផ្ទុះអាវុធដែលបណ្ដាលឲ្យអ្នកភូមិឃើញហេតុការណ៍នេះខឹងសម្បាហើយបានខាត់រថយន្តនិងគប់ដបថ្មតបវិញពាក់ព័ន្ធករណីនេះវីរីមិនអាចសុំការបញ្ជាក់ពីលោកភឿនផល្លាបាននៅឡើយទេនៅថ្ងៃពុធនេះមន្ត្រីសម្រួលសម្រួលសមាគមការពារសិទ្ធិមនុស្សអាចហៅប្រចាំខេត្តប្រសិននោះលោកស្រីជាបសធារីមានប្រសាសន៍ថាករណីលោកភឿនផល្លាប្រើកម្លាំងឯកជនមកបណ្តេញនិងវាយទៅលើប្រជាពលរដ្ឋឲ្យចេញពីដីកំពុងមានចំនួននោះជាទង្វើខុសច្បាប់មន្ត្រីសិទ្ធិមនុស្សរូបនេះស្នើឲ្យអាជ្ញាធរពាក់ព័ន្ធស្រាវជ្រាវអ្នកនៅពីក្រោយនិងចាត់វិធានការច្បាប់ចំពោះជនបង្កដើម្បីផ្តល់យុត្តិធម៌ដល់ជនរងគ្រោះមានការធ្វើបទទោសអីចឹងហើយជាប្រាត់មានរបួសអីចឹងវាខុសហើយតាំងនិយាយខុសតិចខុសច្បាប់ទីតាំងនិយាយចឹងបាទគេបានចែងតែមិនថា13ទីមទីយកអីផងខ្លួនមិនអាចប្រើកម្លាំងឯកជនហ្នឹងទៅធ្វើឲ្យខុសបើតាមអ្នកស្រីជាបសធារីក្នុងរយៈពេលប្រមាណខែចុងក្រោយនេះចំនួនដីធ្លីក្នុងខេត្តប្រសិននោះបានផ្ទុះឡើងខ្លាំងជាពិសេសនៅឃុំបត្រាំងឃុំរៀមនិងសង្កាត់លេខ1គណៈក្នុងឆ្នាំ2020នេះអាជ្ញាធរខេត្តពុំទាន់បានដោះស្រាយបញ្ហាដីធ្លីនេះបានល្អប្រសើរនៅឡើយទេបាទលោកនាងកូនប្រុសច្បងលោកហ៊ុនសែនគឺលោកហ៊ុនម៉ាណែតត្រូវបានតែងតាំងជាអនុប្រធានគណៈមហាចលនាមហាជនរបស់គណៈបកប្រជាជនកម្ពុជានៅក្នុងរយៈពេលត្រឹមតែកន្លះឆ្នាំប៉ុណ្ណោះបន្ទាប់ពីលោកកាន់តំណែងជាប្រធានចលនាយុវជនគណៈបកប្រជាជនកាលពីដើមខែមិថុនានៅក្នុងសេចក្តីប្រកាសសម្រេចរបស់គណៈបកប្រជាជនកម្ពុជាចុះថ្ងៃ23ធ្នូនេះការដំឡើងឋានៈលោកហ៊ុនម៉ាណែតធ្វើឡើងតបតាមសំណូមពរការងារនិងសមត្ថភាពមន្ត្រីគណៈបករួមទាំងមតិរបស់គណៈកម្មសំតោសរបស់គណៈប្រចាំការនៃគណៈអចិន្ត្រៃយ៍គណៈកម្មាធិការកណ្ដាលបកគរំលឹកថាលោកហ៊ុនម៉ាណែតមានវ័យ43ឆ្នាំមានតួនាទីជាអគ្គមេបញ្ជាការរងកងទ័ពនិងជាមេបញ្ជាការកងទ័ពជើងគោកបន្ថែមពីលើមុខងារប្រធានចលនាយុវជនថ្នាក់កណ្ដាលបកបាទប្រិមិត្តជាទីមេត្រីនៅខេត្តកំពង់ឆ្នាំងឯណោះវិញពាក់ព័ន្ធទៅនឹងការចោទប្រកាន់ទៅលើប្រធានវាងកសែតមួយនៅក្នុងខេត្តកំពង់ឆ្នាំងសម្ព័ន្ធអ្នកសារព័ត៌មានកម្ពុជាកម្ពុជាបានបង្ហាញការព្រួយបារម្ភយ៉ាងខ្លាំងពីការធ្លាក់ចុះនៃសេរីភាពប្រព័ន្ធផ្សព្វផ្សាយក្រោយពីតុលាការខេត្តកំពង់ឆ្នាំងបានសម្រេចផ្តន្ទាទោសម្ចាស់ស្ថានីយវិទ្យុមួយដាក់ពន្ធនាគារ20ខែក្នុងលិខិតចំហមួយរបស់សម្ព័ន្ធអ្នកសារព័ត៌មានកម្ពុជាបានឲ្យដឹងថាកាលពីម្សិលមិញសាលាដំបងខេត្តកំពង់ឆ្នាំងបានសម្រេចផ្តន្ទាទោសម្ចាស់ស្ថានីយវិទ្យុនិងគេហទំព័ររដ្ឋសែនលោកសុកឧត្តមក្រុមបាត់ចោលថាញុះញង់និងឲ្យប្រព្រឹត្តបទអក្រក់ជាអាតឲ្យជាប់ពន្ធនាគាររយៈពេល20ខែនិងពិន័យជាប្រាក់20លានរៀលទៅតាមដើមបណ្ដឹងឈ្មោះនូសំរិទ្ធដែលមានតួនាទីជាមេបញ្ជាការរងប្រតតំបន់ប្រតិបត្តិសឹករងខេត្តនោះកម្ពុជាចាត់ទុកការសម្រេចរបស់តុលាការខេត្តកំពង់ឆ្នាំងថាសេរីភាពប្រព័ន្ធផ្សព្វផ្សាយនៅតែរងការធ្វើតុកបុកម្នេញតាមរយៈប្រព័ន្ធតុលាការដែលយកច្បាប់ព្រហ្មទណ្ឌមកប្រើជាជាងប្រើប្រាស់ច្បាប់សេរីភាពរបបសំតោសច្បាប់របបសារព័ត៌មានគណៈយន្តការតាមដាននិងជំរុញប្រព័ន្ធយុត្តិធម៌សង្គមនិងមិនត្រូវបានពង្រឹងឡើយករណីនេះកម្ពុជាអំពាវនាវទៅតុលាការពិចារណាឡើងវិញចំពោះការសម្រេចសេចក្តីលើសំណុំរឿងលោកសុកឧត្តមនិងបញ្ឈប់ជាបន្ទាន់នូវការប្រើប្រាស់ក្រមព្រហ្មទណ្ឌមកលើអ្នកសារព័ត៌មានដើម្បីធានាថាអ្នកសារព័ត៌មានទាំងអស់មានសិទ្ធិសេរីភាពក្នុងការរាយការណ៍ព័ត៌មានដោយមិនខ្លាចដោយមិនភ័យខ្លាចដែលធានាដោយរដ្ឋធម្មនុញ្ញដែលជាច្បាប់កំពូលរបស់ជាតិ
Bà lục sốc ở đông cư chia mà chá sát đi vượt xuống đây bà bọn sắp xa nơi khăn khát cầm bóng chân năng nâng chia mà chá khai hạ tầm bò phong nút. Tàu bàn chạp luôn ở thang ai tì mà phay bay, xong tôn ở thang ai tì đập bay khai ưu dụp hia chân năng bì bọn mà phay. Cho bì bọt nhu nhông ai bà bọt bọt ở cực. Đói xa tài rê ca bì chung luôn đầy thali đôi khăn nha tần năng lục cao hú. Nẹ rê ca ai kê hạ tầm bò nẹ sân ai hà chít khám ai. Bà bà mát bò mình chín ở bên đi chạp tài bà này. Nghiệp tờ càng bọt dô ca vinh cư nơi rạc đau vượt xa miên tật lăng nó không xa nó tu tiên sọc có hòn đại. Khả tờ cao đã chỉ hát đòi xong bố bố phụ sạch cả kê. Tại sao đại sẽ gây ra có cầm phong lẽ cho hai bản đa lòi mà nó chỉ tràn bạc bọn càng nhiệt vớ. Bố rõ nó không phong khá còn có cầm phong tại bắt đô mục rộng bò tờ chạp cảnh đô hai nòm chân đầm bây xâm ra bằng tốc chiều phiệp. Bà xong tư xa bọt dô ca ni đã chỉ ca chạp sai lăng vinh đôi tỏ tờ. Ngay mùi nơi trong khai cả đá, nơi không khai tạc cáo, lúc lao xâm ạp bàn bà thông tạc cọ bò tạc rồi, đâm bây dục đông tạc cọ mùi đông trên chỉ thông. Còn bàn cắt đông tạc cọ đi chỉ đông tối, hai đông tạc cọ chẳng được có thiết tạc rụp tự, nơi về đại quạt chia chỉ đông tối, bên phải tùm bèng bài chù. Lúc bàn đạc đông tạc cọ mùi đông cho tạc nông trông đi mùi nửa muối, đại phơ phí xa xài đại nơi không tì khuya một tẹt. Trong niềm mùi phô bình tật đòi sát cần rổ sái, đã miên ngọp khẳng. Tất cả ai phô của cơ kê tăng niên miên chiếc tất nâng ruột tam phấu, nâng phê đa bẩn chun từ lụa nơi bà tế Việt Nam. Lúc xâm án nâng phê rời dì chung mô tôm sọc, thật nâng nông chồng nóm chung môn cần đào chỉ trả nét, đã ban bảo mô tênh sát cần đồn, đã nẹ phùm bán chạp, nâng nông sọc có hòn đại thạch tà kèo. Rồi đầu xa tật làng bình sra nâng tu tên sọc có hòn đại thạch tà kèo, chỉ muốn là hạt nôm ôi sống bố, bố phụ sát có kê bố bảo phê phân phái thân học này. Còn đó là chỉ thoa mà đa rộng trong này khăn ông xa rai xì khua xa râu nút, trở bàn kê chạp nâng nôm chênh từ bảo tế Việt Nam, chỉ tì đại phụ viên trở bàn kê dục từ chấm ân nâng tụi thủ tiên. Nét xa rai sọc ở dụ xa xa phạm bấy chân năm bàn đi dây tha, bố quát bàn chốc tênh còn đô phì nạ phùng cao phì khai mê xa đám khai ủ sập hìa. Vì vua phong đàn Việt Nam trở bàn kế bật khăn ông khai mì ná, đại xa tầm miên cả rần này rích riêng đàn này cho người COVID-19 rộng buồn. Nè xe bàn tỏ tha tớp tay nơi trong khai ưu dụp hía, bố khót ách bằng chun sát cần đồ rùa rùa, ai cho lòng cả phong đàn lăng vánh bán, phê khlạc tam phở cốt, phê khlạc tam phở tật. Nè xe rây sọc ở đằng thả, chùm nuôn nẹ chạp sát cần đồ càn lăng khăn ông sọc rộng bò nè xe rây, đại kịa chạm, đại xa tầm bố khót chọc thua cá. Hai miền ở các ca nghĩa tích tuổi tăng bị miền cả rần này rí rưu đào chia sẻ con này chung người COVID-19 lực lên tại ca nghĩa nơi lực sải tề. Còn bần tay nẹ phùm nó khăn ông sọc có hòn đàn lực lang tha, bà chùm nô rộ bọc vụ quát bì sở cảm ọc hiệp rộng sạch con đồ ní, miền chùm nuôn tích tuổi nạ, bồ cư bàn trâm tài lây lộc đồng rơi ca mùa lật thán, đôi chi ổng co chỉ đào. Ca nghĩa ní, tìm tiêu miền xa mà ở đây prong bà giặt khúa, nâng nơi hót khăn, bần tay bàn chùm nô tích tuổi. Lúc chân vận đền, chỉ cả sẽ có nơi phùm trong bọn em khăn ông sọc có hòn đất, chỉ tu rồi dạp bèl 30 nửa tì riêng rõ tháng ngày, tới xa rai nơi có bài phụng đàn Việt Nam, đâm bây chạp sát con đô tiền nịch. Lúc ra tại đại tổ tê đâm bây chạp con tôi sát con đô đại tranh phí rúng, chỉ mua là hai đại thua ở dư dư mà đòn lúc trời con đô khám, nó mà miên xa lạ xa nam nơi lửa đại. Sẽ cảm ở phiếp chạp sát có kê rồi bỏ lúc tam rộng biếp thò mà đàn đi, miên phiếp dự giáo nâng lộng bạc. Lúc lực lãng thả, chùm nguồn một nước nó không xảy miền cạnh tại tràn lãng, đôi xa tại trâu bởi trên khi nha chạp sạch cần đồ, đã miền chùm nguồn nấu đỏ đài. Chúng ta sẽ hai tập lãng đi, đâu, trên là đỉnh ngọt kia, trên ngọt khu đài đấy, còn kia tình chạc ở đây, ta sao mà xấu hết. Bởi vì lâu rồi riêng thông xoan tay đó là về, ta sẽ bạc ta thấy nhân tâu ấy, thì đặt khu đài, khu đài ngọt. Lúc văn đẹp bàn đã đăng tiết tha, cửa xa rồi bỏ lộn miền xài mùi, hai phụ quát ai lụt sở bán. Vân tay lưu tra tại chung môn Việt Nam tình sở tàng nút, hai phát đo đầm lại lọ. Lúc văn chá tha đầm lại sở bà cho bán đích thân nơi chẳng lọc phì chất sập mơn riêng, khăn ông mùi tàu, bố cư bán thật lẽ cho phì cao sập mơn riêng. Lúc văn đẹp bàn đã đăng tha đòi xa tay chùm nô phì mục rồi bỏ lụt sở thật lẽ cho bán ní. Cứu xa rồi bỏ lúc ai rốt chùm nôl phát chùm nái bàn bẩn tích bẩn tuổi. Phô cư bỏ hai tay bẩm phi đô la khăn ông mùi tháng ngày. Xâm rạp dục tự tình mà hôp nâng bẩm phênh đầm rơi ca chăm bạch xinh tiệt. Bởi thiên bình tì cả sự cảm khả tạc cao lúc nhập xốn.
ដំបងឡាយបានបដិសេធថាអំឡុងពេលជំងឺ COVID-19 កំពុងរីករាលដាលនោះសត្វកណ្ដុរមិនត្រូវបានគេជួញដូរទេប៉ុន្តែនៅពេលដែលអ្នកព័ត៌មានខំសាកសួរបន្ថែមលោកបានបញ្ជាក់ថាកណ្ដុរកំពុងត្រូវបានដឹកជញ្ជូនឆ្លងកាត់ព្រំដែនវៀតណាមលោកស្រុនបានគូសបញ្ជាក់យ៉ាងលឿនថាសកម្មភាពជួញដូរក្រៅផ្លូវការកំពុងជួយអ្នកភូមិឲ្យរកចំណូលបាននៅក្នុងគ្រួសារប្រជាជនខ្មែរមួយចំនួនរាប់រងចំណាយបានច្រើនលោកបានលើកឡើងពីគុណប្រយោជន៍នៃសកម្មភាពជួញដូរនេះចំពោះកសិករដាំស្រូវផងដែរដោយបញ្ជាក់ថាកណ្ដុរអាចបំផ្លាញស្រែបានប្រសិនបើពួកវាមិនត្រូវបានកសិករចាប់នោះប្រធានមន្ត្រីសុខាភិបាលខេត្តតាកែវលោកណុតស៊ីណាតបានលើកឡើងថាអ្នកភូមិគួរតែប្រុងប្រយ័ត្ននៅពេលដែលទទួលទានសាច់សត្វកណ្ដុរនិងត្រូវប្រកាសថាវាត្រូវបានចម្អិនបានត្រឹមត្រូវមុនពេលទទួលទានលោកបានបញ្ជាក់ថាសកម្មភាពដឹកសត្វកណ្ដុរទាំងនេះនៅមានលក្ខខណ្ឌគ្មានអនាម័យអាចបង្កបង្កើតឱកាសជំងឺឆ្លងផ្សេងៗទៅសត្វឬមនុស្សលោកសេនាតបានបញ្ជាក់ថាក្តីកង្វល់ធំផ្នែកសុខភាពនៅក្នុងសកម្មភាពជួញដូរសត្វកណ្ដុរគឺជារឿងទី2ខណៈរឿងសំខាន់គឺវាផ្ដល់លទ្ធភាពដល់ប្រជាជនក្នុងការរកប្រាក់ចំណូលចូលគ្រួសារបានខ្លះអំឡុងពេលមានការរីករាលដាលនៃជំងឺ COVID-19 អង្គការសុខភាពសត្វពិភពលោក OIE បានលើកឡើងក្នុងសារអេឡិចត្រូនិកថាសត្វកណ្ដុរអាចជាប្រភពនៃជំងឺឆ្លងជាច្រើនអង្គការនេះលើកឡើងថាគួរតែមានកម្មវិធីផ្សព្វផ្សាយឲ្យយល់ដឹងពីជំងឺឆ្លងពីសត្វមកមនុស្សជាទូទៅនិងគួរតែជំរុញឲ្យមានវិធានការបង្ការជាសាមញ្ញៗមួយចំនួនដូចជាលាងដៃមិនយកដៃទៅប៉ះមាត់ឬភ្នែកពាក់ម៉ាស់នៅពេលចាប់សត្វនិងនៅពេលកាន់សត្វទាំងនោះមើលអូនកណ្ដុរយើងឯណាខ្ញុំឲ្យពូមើលមកអត់អីអត់អីឃើញកណ្ដុរហើយមុខរបរលក់សត្វកណ្ដុរនេះផ្ដល់ផលប្រយោជន៍តិចតួចដល់អ្នកស្រីជាមនុស្សអាយុ40ឆ្នាំដែលរស់នៅលើដីតូចមួយជាមួយនឹងបងប្អូនស្រី2នាក់ដែលបងប្អូនប្រុសម្នាក់មានគ្រួសាររស់នៅជាមួយគ្នាទាំងអស់អ្នកស្រុកកោះហណ្ដារូបនេះបានដឹងថាសមាជិកទាំង8នាក់របស់អ្នកស្រីគ្មានជម្រើសណាក្រៅពីក្រោកពីព្រលឹមរៀងរាល់ថ្ងៃទៅរកកណ្ដុរនៅក្នុងស្រែនោះទេវិបត្តិនៃជំងឺរីករាលដាលនេះបានបង្កផលប៉ះពាល់យ៉ាងខ្លាំងដល់ជីវភាពរស់នៅនិងសេដ្ឋកិច្ចគ្រួសាររបស់អ្នកស្រីជាពិសេសក្រោយពេលដែលស្វាមីកូនប្រុសពេញវ័យប្អូនស្រីនិងប្អូនថ្លៃរបស់អ្នកស្រីបានត្រឡប់ពីប្រទេសថៃវិញកាលពីខែមិថុនានិងកក្កដាអ្នកស្រីណុតនិងអ្នកទាំង4បានធ្វើការជាមួយគ្នានៅរោងជាងឈើមួយកន្លែងហើយជាធម្មតារកប្រាក់ចំណូលមិនតិចជាង$225ក្នុងមួយខែនោះទេតាមរយៈការងារផ្សេងផ្សេងដូចជាឈូសឈើនិងប៉ូលីឲ្យផលិតផលឈើរលោងសមាជិកគ្រួសារទាំង4នាក់ដែលបានធ្វើការនៅប្រទេសថៃត្រូវបង់ម្នាក់ប្រហែល$10ក្នុងមួយខែទៅឲ្យអ្នកចងការសម្រាប់ទូទាត់សងប្រាក់កម្ចីដែលពួកគាត់បានខ្ចីប្រមាណ$1,500ដើម្បីយកទៅធ្វើលិខិតឆ្លងដែនធ្វើដំណើរនិងរត់ឯកសារទៅប្រទេសថៃគ្រួសារនេះអាចលៃលោកសងបំណុលបាននៅពេលដែលសមាជិកទាំង4បានធ្វើការនៅប្រទេសថៃប៉ុន្តែនៅពេលត្រឡប់មកប្រទេសកម្ពុជាវិញពួកគាត់បានដឹងច្បាស់ថាមានការងារតិចតួចឬគ្មានតែម្ដងនៅក្នុងស្រុកកោះអណ្ដាតនេះឬនៅក្រុងផ្សេងផ្សេងជាហេតុបណ្ដាលឲ្យជីវភាពរស់នៅនិងការទូទាត់បំណុលជួបការលំបាកឥឡូវថាខ្ញុំនៅនោះខ្ញុំធ្លាប់រកបានខ្លះចឹងជួយបបប្តីយោងប្តីណាបងដល់ពេលបានមកខ្ញុំថាបានទុននេះឥឡូវរកបានតែប្តីមុនខ្ញុំចូលចំណូល2នាគ្រួសារនេះអាចចាប់កណ្ដុរបានប្រហែល4ឬ5ក្បាលជារៀងរាល់ថ្ងៃហើយកណ្ដុររស់1គីឡូក្រាមអាចលក់បានប្រមាណជាង$1កណ្ដុរងាប់ខ្លះត្រូវបានយកទៅផ្ទះយ៉ាងលឿនហើយអាំងធ្វើជាម្ហូបសម្រាប់ថ្ងៃបន្ទាប់អ្នកស្រីណុតបានខ្ចប់អាហារអាំងទុកឲ្យសមាជិកគ្រួសាររបស់អ្នកស្រីដែលចេញទៅស្រែហើយទុកបន្តិចបន្តួចសម្រាប់អ្នកស្រីខ្លួនឯងទទួលទានជាមួយពងទាចៀនឬបាយបន្តិចបន្តួចបងប្អូនស្រីទាំងពីរអ្នកនេះបានដឹងថាសកម្មភាពចាប់កណ្ដុរគឺជាប្រភពប្រាក់ចំណូលតែមួយគត់សម្រាប់គ្រួសាររបស់ពួកគាត់ហើយពួកគាត់បារម្ភខ្លាចតែអ្នកភូមិប្រឈមទៅនឹងស្ថានភាពលំបាកជាងនេះទៀតប្រសិនបើសេដ្ឋកិច្ចនៅតែបន្តធ្លាក់ចុះបែបនេះបាទលោកនាងបរិភាយយើងនៅថ្ងៃនេះនិយាយអំពីគ្រឿងសង្វឹងវិញម្ដងការផ្សព្វផ្សាយគ្រឿងសង្វឹងកំពុងតែមានលក្ខណៈសម្បូរបែបទាំងការផ្សព្វផ្សាយការបង្គំតន្ត្រីការដាក់បដាផ្ទាំងប៉ាណូតាមផ្លូវជាដើមហើយស្របពេលដែលថ្នាក់ដឹកនាំប្រទេសនិងស្ថាប័នពាក់ព័ន្ធបានលើកឡើងពីផលប៉ះពាល់នៃការផឹកគ្រឿងសង្វឹងនេះដែរបាទតើនេះសូមទស្សនាបទវិភាគរបស់លោកពៅមេតាដែលលើកឡើងថាល្មមដល់ពេលដែលឈប់ជំរុញឲ្យពលរដ្ឋទទួលទានគ្រឿងសង្វឹងហើយ
ការទទួលទានគ្រឿងស្រវឹងហាក់ដូចជាប្រពៃណីស្ថិតនៅក្នុងផ្នត់គំនិតរបស់សាធារណជននៅក្នុងកម្មវិធីជួបជុំមិនថាការជួបជុំជាលក្ខណៈសប្បាយរីករាយឬជួបជុំជាលក្ខណៈកាន់ទុកជួបជុំបែបបុណ្យប្រពៃណីសាសនាការជួបជុំជាលក្ខណៈមិត្តភក្តិឬក្រុមគ្រួសារនោះទេ គ្រឿងស្រវឹងត្រូវបានគេចាត់ទុកថាជាកត្តាជំរុញឲ្យមានភាពសប្បាយរីករាយបង្កភាពស្និទ្ធស្នាលជាការជួយបង្កើតអនុស្សាវរីយ៍ល្អធ្វើឲ្យពួកគេហាក់ដូចជាមានលក្ខណៈតន់សម័យជាដើមអ្នកខ្លះទៀតលើកឡើងថាការមិនចេះទទួលទានគ្រឿងស្រវឹងហាក់ដូចជាមនុស្សដែលចូលចំណោមគេមិនចុះឬពិបាកក្នុងការទំនាក់ទំនងការពង្រីកមុខរបរជាដើមពេលមានការជួបជុំដូចជាមង្គលការបុណ្យសពបុណ្យចូលឆ្នាំ បុណ្យភ្ជុំបិណ្ឌការឡើងផ្ទះពិធីបង្កក់កូនតែងតែមានវត្តមានគ្រឿងស្រវឹងគ្រឿងស្រវឹងក៏ឃើញមានលក់និងទទួលទានយ៉ាងជោគជាំផងដែរនៅក្នុងវត្តអារាមដូចជានៅក្នុងពិធីបុណ្យកឋិនបុណ្យចូលឆ្នាំឬបុណ្យភ្ជុំបិណ្ឌជាដើមតើមូលហេតុអ្វីបានជាប្រជាពលរដ្ឋយើងនៅពេលបច្ចុប្បន្នទាំងក្រុមយុវជននិងវ័យផ្សេងៗទៀតហាក់ដូចជាចូលចិត្តគ្រឿងស្រវឹងម្ល៉េះបើយើងពិនិត្យទៅលើគ្រឿងស្រវឹង គឺវាមិនខុសពីផលិតផលផ្សេងៗទៀតនោះទេបើមានការជំរុញផ្សព្វផ្សាយឲ្យបានទូលំទូលាយដល់មហាជននោះនឹងទទួលបានការលក់ដាច់ច្រើនបើយើងពិនិត្យទៅលើការផ្សព្វផ្សាយគ្រឿងស្រវឹងនៅក្នុងប្រទេសកម្ពុជានៅពេលបច្ចុប្បន្នគឺសម្បូរបែបណាស់ទាំងតាមរយៈទូរទស្សន៍តាមបណ្ដាញផ្សព្វផ្សាយសង្គមតាមការបង្គំតន្ត្រីដែលមានតារាល្បីៗជួយផ្សព្វផ្សាយការផ្សព្វផ្សាយតាមបដា ឬប៉ាណូនៅតាមដងផ្លូវគឺមានច្រើនរាប់មិនអស់បើនិយាយឲ្យសាមញ្ញសំបីតែអង្គុយនៅក្នុងផ្ទះខ្លួនឯងហើយងាកភ្នែកសម្លឹងទៅមើលផ្លូវនៅមុខផ្ទះក៏ឃើញមានបដាផ្សព្វផ្សាយគ្រឿងស្រវឹងអាចមាន 2 ទៅ 3 ផ្ទាំងដែរទំលាប់អ្នកភូមិទៀតសោតតែងតែប្រើកូនដែលមានវ័យប្រមាណ 10 ឬក្រោម 10 ឆ្នាំឲ្យទៅទិញគ្រឿងស្រវឹងថែមគណៈឪពុកម្ដាយនៅជាប់ជួបជុំគ្នាទទួលទានគ្រឿងស្រវឹងនោះ គឺជាការហាក់ដូចជាធ្វើឲ្យកុមារមានអារម្មណ៍ស្និទ្ធនិងមានមោទនភាពជាមួយគ្រឿងស្រវឹងតាំងពីនិយាយភាសាខ្មែរជាភាសាជាតិខ្លួនឯងនៅមិនទាន់ច្បាស់នៅឡើយផងនោះចំណែកឯការដាក់រង្វាន់នៅពេលដែលអ្នកភូមិត្រូវរង្វាន់ពីគ្រឿងស្រវឹងគឺល្បីទូទាំងប្រទេសព្រោះមានការសម្ភាសអ្នកដែលត្រូវរង្វាន់មិនថាជាលុយឬជារថយន្តនោះទេសម្ភាសហើយយកទៅចាក់ផ្សាយតាមទូរទស្សន៍ ឬប្រព័ន្ធផ្សព្វផ្សាយផ្សេងៗទៀតគឺផ្សព្វផ្សាយម្ដងហើយម្ដងទៀតបើនិយាយពីអ្នកជិតខាងនៅក្នុងភូមិគឺត្រេកអរជាមួយរង្វាន់ដែលគេត្រូវនោះស្ទើរភ្លេចបាយទឹកនេះគឺជាចំណុចសំខាន់មួយដែលធ្វើឲ្យប្រជាពលរដ្ឋព្យាយាមទទួលទានគ្រឿងស្រវឹងដើម្បីបានរង្វាន់ចំណែកឯយុវជនឬកុមារដែលមានវ័យក្មេងខ្វះការពិចារណានោះគឺងាយណាស់នឹងយល់ថាការទទួលទានគ្រឿងស្រវឹងនឹងធ្វើឲ្យពួកគេសប្បាយរីករាយធ្វើឲ្យសុខភាពល
ងឬពិធីករល្បីៗបើសួរទៅក្មេងដែលមានអាយុ10ឆ្នាំឬក្រោម10ឆ្នាំគឺក្មេងខ្លះអាចស្គាល់គ្រឿងស្រវឹងមួយឬពីរប្រភេទបើនិយាយពីផលប៉ះពាល់វិញតើអ្នកណាខ្លះបានដឹងពីផលប៉ះពាល់នៃគ្រឿងស្រវឹងនោះមនុស្សស្ទើរគ្រប់គ្នាគឺបានដឹងតាមរយៈការរៀនសូត្រឬមើលឃើញផ្ទាល់នឹងភ្នែកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងការពីថ្ងៃទី16ខែសីហាដោយអង្វរកកុំឲ្យប្រជាពលរដ្ឋទទួលទានគ្រឿងស្រវឹងហើយបើកបរដោយលោកមើលឃើញថាមានអ្នកគ្រោះថ្នាក់ច្រើនសូមបងប្អូនយកចិត្តទុកដាក់ការពារនៅជីវិតខ្លួនឯងក៏ដូចជាការពារចំពោះជីវិតអ្នកដទៃតាមរយៈការបើកបរដោយគោរពច្បាប់ចរាចរណ៍ដោយមិនសេពគ្រឿងស្រវឹងណាមួយកើតឡើងព្រោះអាគ្រឿងស្រវឹងនេះច្រើនតែគ្រោះថ្នាក់ចរាចរណ៍ភាគរយខ្ពស់ណាស់ដែលកើតឡើងដោយសារតែអាគ្រឿងស្រវឹងនេះក្រៅពីគ្រោះថ្នាក់ចរាចរណ៍ក៏មានផលប៉ះពាល់ផ្សេងៗទៀតដែរដូចជារបាយការណ៍សិក្សារបស់អង្គការសុខភាពពិភពលោកបានបង្ហាញថាគ្រឿងស្រវឹងបង្កឲ្យមានជំងឺជាង200ប្រភេទរួមទាំងជំងឺថ្លើមមហារីកចុះខ្សោយបញ្ញាស្មារតីឬជំងឺដាច់សរសៃឈាមជាដើមបើយើងពិនិត្យទៅមើលមនុស្សជុំវិញខ្លួនដែលទទួលទានគ្រឿងស្រវឹងជាប្រចាំនោះយូរយូរនឹងក្លាយទៅជាអ្នកដែលញៀនជាមួយគ្រឿងស្រវឹងអ្នកដែលមិនអាចគ្រប់គ្រងខ្លួនឯងឬហៅថាស្ថិតនៅក្រោមឥទ្ធិពលគ្រឿងស្រវឹងគឺមានសភាពតានតឹងសម្ពាធទៅលើផ្លូវចិត្តមានការមួម៉ៅឬបង្កហិង្សាឬប្រព្រឹត្តបទល្មើសផ្សេងៗលោកយងកំអេងនាយក
មជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពលើកឡើងថាតាមការសិក្សានិងការចុះធ្វើការងារផ្ទាល់របស់ស្ថាប័នលោកគឺហិង្សានៅក្នុងគ្រួសារភាគច្រើនបង្កឡើងដោយសារឥទ្ធិពលនៃគ្រឿងស្រវឹងផលប៉ះពាល់ដែលជាប់ពាក់ព័ន្ធនឹងគ្រឿងស្រវឹងនោះមានច្រើនណាស់បាទពាក់ព័ន្ធរឿងអំពើហិង្សាក្នុងគ្រួសារហ្នឹងបាទគឺច្រើនជាងគេបាទមានចំនួនច្រើនជាងគេដែលពាក់ព័ន្ធមួយគ្រឿងស្រវឹងហ្នឹងបាទបើយើងពិនិត្យមើលប្រទេសនានានៅក្នុងតំបន់ក៏ដូចជាបណ្ដាប្រទេសដែលមានការរីកចម្រើនច្រើននៅលើពិភពលោកគឺมันមានការផ្សព្វផ្សាយជំរុញលើកទឹកចិត្តឲ្យប្រជាពលរដ្ឋរបស់ពួកគេទទួលទានគ្រឿងស្រវឹងនោះទេគឺមានតែការចេញច្បាប់កំណត់លក្ខខណ្ឌចំពោះការប្រើប្រាស់គ្រឿងស្រវឹងច្បាប់ស្ដីពីការគ្រប់គ្រងគ្រឿងស្រវឹងរបស់ប្រទេសថៃបង្កើតឡើងកាលពីឆ្នាំ2008បានហាមឃាត់តឹងរឹងចំពោះការផ្សព្វផ្សាយគ្រឿងស្រវឹងគឺពលរដ្ឋដែលច្បាប់អនុញ្ញាតឲ្យទទួលទានគ្រឿងស្រវឹងបានមានអាយុយ៉ាងតិច20ឆ្នាំចំពោះការផ្សព្វផ្សាយពាណិជ្ជកម្មគឺហាមឃាត់គ្រប់រូបភាពទាំងអស់ទាំងនៅតាមកញ្ចក់ទូរទស្សន៍ការផ្សព្វផ្សាយនៅតាមបណ្ដាញសង្គមការដាក់បដានៅតាមដងផ្លូវនិងការប្រគំតន្ត្រីជាដើមចំពោះការដាក់ឲ្យមានរង្វាន់ក៏ត្រូវហាមឃាត់ដែរព្រោះនេះគឺជាកត្តាជំរុញឲ្យប្រជាពលរដ្ឋទទួលទានគ្រឿងស្រវឹងបើអ្នកធ្វើដំណើរតាមដងផ្លូវនៅក្នុងប្រទេសថៃទាំងនៅទីក្រុងបាងកកក៏ដូចជាតំបន់ផ្សេងៗទៀតនោះគឺมันមានឃើញដាក់បដាបង្ហាញឈ្មោះឬរូបភាពរូបសញ្ញានៃគ្រឿងស្រវឹងនោះទេនៅក្នុងច្បាប់ថៃក៏បានបញ្ជាក់មូលហេតុនៃការហាមផ្សព្វផ្សាយគ្រឿងស្រវឹងដែលជំរុញលើកទឹកចិត្តឲ្យប្រជាពលរដ្ឋទទួលទាននេះដោយបញ្ជាក់ថាគ្រឿងស្រវឹងมันមានផលប្រយោជន៍នោះទេហើយថែមទាំងនាំឲ្យមានទុក្ខទោសយ៉ាងច្រើនដល់ប្រជាពលរដ្ឋទៅវិញប៉ុន្តែនៅក្នុងសង្គមថៃมันបានបិទការលក់គ្រឿងស្រវឹងទាំងស្រុងនោះទេគឺគ្រាន់តែឲ្យលក់ស្ថិតនៅក្នុងលក្ខខណ្ឌដែលมันជំរុញលើកទឹកចិត្តឲ្យប្រជាពលរដ្ឋទទួលទានច្រើនហួសហេតុចុះចំណែកកម្ពុជាវិញតើរងចាំដល់ពេលណាទើបគិតគូរពីការគ្រប់គ្រងគ្រឿងស្រវឹងនេះ